លោកអ្នកជាទីគោរពឥឡូវនេះយើងជួបគ្នាសាជាថ្មីនៅក្នុងវគ្គទី4ដែលជាវគ្គចុងក្រោយហើយនៅវគ្គចុងក្រោយនេះក៏មានការរៀបការតាមបណ្ដាខេត្តដែរហើយជាបន្តគឺសូមខាងលោកបត្រាជាអ្នកតតងទៅគូវិរៈខ្ញុំវិញចា៎បាទសូមជួបទ្រូសាមទៅភ្នាក់ងារប្រចាំការនៅក្នុងបាទខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យបាទចង់រត់ថាអត់ឃើញបាទខេត្តបន្ទាយមានជ័យលោកប៊ុនធនលោកប៊ុនធឿននឹងរៀបការបាទជួយសួរលោកប៊ុនធឿនអឡូជម្រាបសួរលោកបត្រានិងកញ្ញាបាទចា៎បាទព្រឹកនេះនៅខេត្តបន្ទាយមានជ័យអាកាសធាតុយ៉ាងណាទៅលោកប៊ុនធឿនបាទអូនៅថ្ងៃនេះនៅព្រឹកនេះនៅខេត្តបន្ទាយមានជ័យអាកាសធាតុដូចត្រជាក់បាទត្រជាក់ហើយត្រជាក់ប្រហែលចាប់ផ្ដើមត្រជាក់ប្រហែលថ្ងៃហើយលោកបាទអឺរយៈពេលជាងសប្ដាហ៍ហើយសប្ដាហ៍អរគុណរឿងរ៉ាវព្រឹកនេះមានអីជម្រាបជូនសូមអញ្ជើញបាទថ្ងៃនេះមានព័ត៌មានដែលត្រូវជម្រាបជូនគឺដើម្បីជួយដល់អ្នករងគ្រោះដោយសារធាតុនេះគឺកម្លាំងសមត្ថកិច្ចត្រូវតែឈានទៅរកការទប់ស្កាត់និងលុបបំបាត់គ្រឿងញៀនឲ្យបានដែលត្រូវបានឯកឧត្តមរដ្ឋមន្ត្រីទទួលសំគាល់អតីតនិស្សិតនាយកវិទ្យាសាស្ត្របានដឹកឡើងការទីកន្លងទៅថ្មីថ្មីនេះនៅពេលដែលលោកទៅជួបជួបសំណាក់សំណាលដោយមានការនាំយកឲ្យជួយដល់ជួនដែលជួបសារធាតុនេះនាំគោលទីជាការកងរាខែកទីផ្សេងបាទបាទក្នុងពិធីនោះដែរលោកឧត្តមសេនីយ៍ត្រីអបរិនមេជាការកងរាជខេត្តបន្ទាយមានជ័យលោកក៏បានមានប្រកាសមិនទុនត្រូវបានការឧបត្ថម្ភជាមួយខ្នងទីជន់ដែលមានទីសម្ដេចដែលចូលតែងនិងសម្ដេចចិត្តសន្តិបុត្រនេះតែងហើយទីវិជាការកងរាជខេត្តបន្ទាយមានជ័យនេះបានចាប់ផ្ដើមបង្កើតនូវអបរិននេះស្ថាបគឺតាមនេះតាំងពីឆ្នាំ2002រហូតមកដល់2014នេះមានចំនួន3146នេះហើយក៏ធ្វើសមរម្យចាំទៅអាគុំវិញមានចំនួន2492អ្នកនិងនៅសល់ជាក្រៃ157អ្នកបាទក្នុងឱកាសនោះដែរអាយដំវងសូរដ្ឋមន្ត្រីទទួលគំនិតអតីតយុយយន្តតិតាមទានឹងក៏បានមានប្រសាសន៍ថាដើម្បីជួយដល់អ្នករងគ្រោះដោយសារវិធានគឺសមត្ថកិច្ចត្រូវតែគ្រប់ស្ថាប័នត្រូវតែមានវិធានការទប់ស្កាត់និងក៏លុបបំបាត់គ្រឿងញៀនឲ្យបានឲ្យអស់នៅក្នុងប្រទេសកម្ពុជាយើងហើយលោកក៏បានផ្ដល់ផ្សាយដល់យុវជនទាំងអស់កំពុងតែបន្សាបសារធាតុញៀននៅទីជាការតរាខេត្តទីនេះក៏ទៅអប់រំហើយកំត្រឡប់មកលើកទី2បានក្នុងឱកាសនោះដែរក្រោយបិទជួបសំណាក់សំណាងហើយនឹងអាយដាំក៏បានមាននាំយកអំណោយជូនដល់ដូចជាភួយនេះចំនួន150ភួយ57ភួយនិងចំនួន157មុងនិងកន្ទេលយ៉ាងនោះចំនួន157ហើយដូចជាសពនោះក៏មួយចំនួនដូចជាបាយសម្ភារៈមួយចំនួនទៀតដល់ជួយដល់ទីជាការសម្រាប់ឧបត្ថម្ភលើយុវជនអាសាគឺផងដែរបាទចំពោះព័ត៌មានត្រូវបានចាប់ដែរលោកវិធានកញ្ញាសូមអរគុណបាទសូមអរគុណសូមជម្រាបលាលោកប៊ុនធឿនដែលបានរៀបការយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងការចូលសួរទូកដល់មន្ត្រីកងរាជវរហាត់នៅខេត្តបន្ទាយមានជ័យរួមនឹងជួនដែលត្រូវអប់រំកែប្រែបន្តបន្តទៀតពាក់ព័ន្ធបញ្ហាគ្រឿងញៀនចា៎ឥឡូវមានអីបន្តចុងក្រោយនេះខ្ញុំមានរឿងដំណឹងសួររបស់បងប្អូនបន្តមួយទៀតគឺលោកពូឈ្មោះព្រាបប៊ុនលីដែលសប្ដថ្ងៃគឺលោកពូរនៅសារ៉ាអាមេរិកហើយគាត់មានឪពុកឈ្មោះព្រាបលាញ់ហើយម្ដាយឈ្មោះសារាយសូវៀនបូវៀនចា៎ហើយគាត់បានបែកគ្នាកាលពីឆ្នាំ1975នៅភ្នំពេញក៏សូមសួររបស់បងប្អូនដែលប្អូនស្រីឈ្មោះព្រាបប៊ុនធឿនប្អូនប្រុសឈ្មោះព្រាបចម្រើនឈ្មោះព្រាបសុនលីព្រាបណារីព្រាបបាន់ឌីព្រាបសារីហើយម្ដាយមីងឈ្មោះសារាយសុខុមហើយម្នាក់ទៀតឈ្មោះសារាយឆាំណាត់ចាំបើសិនជាបងប្អូនបានឮហើយក៏សូមតាក់ទងមកតាមទូរស័ព្ទលេខ012 938 550ហើយមួយខ្សែទៀតគឺ012 73 99 66សួររកបងប្អូនគាត់នៅបរទេសឬក៏នៅស្រុកយើងទេសប្ដថ្ងៃគាត់អត់និយាយទៅថាលោកពូគាត់ឈ្មោះព្រាបប៊ុនលីនេះគឺគាត់រស់នៅសារ៉ាអាមេរិកសប្ដថ្ងៃនេះរស់នៅសារ៉ាអាមេរិកហើយគាត់សូមសួររកបងប្អូនចាសូមសួររកបងប្អូនហ្នឹងបាទអរគុណអញ្ចឹងទេសង្ឃឹមថាបងប្អូនបានលឺហើយអាចតាក់ទងមកខាងហងមាសក៏បានឬក៏តាមអំលេចរយៈទូរស័ព្ទក៏បានដែរអរគុណទូទស្សនិកជនជាទីគោរពបានម៉ោងពេលវេលារបស់យើងបានមកដល់ទីបញ្ចប់ទៅហើយហើយបន្តពីនេះទៅគឺជួបនឹងលោកសុខៈនិងអ្នកនាងសិលាលោកនឹងជម្រាបជូនពាក់ព័ន្ធទៅនឹងការណីចរាចរណ៍បត់ល្មើសផ្សេងផ្សេងដែលបានកើតឡើងនៅក្នុងសង្គមគណៈនេះខ្ញុំបាទឈឿនបុត្រាចា៎នាងខ្ញុំមុតស្រីនាងរួមនឹងក្រុមការងារសូមអរគុណសូមគោរពលាបាទ